បងប្អូនប្រហែលជាទន្ទឹងរង់ចាំយូរហើយសម្រាប់ម៉ូតអាវមួយនេះម៉ូតអាវមួយនេះផងដែរគឺជាការសំណូមពររបស់បងស្រីនីរ័ត្ននិងបងស្រីសុធាចាឥឡូវយើងចូលទៅមើលទាំងអស់គ្នាសូមបងប្អូនជួយចុច Subscribe ចុចសញ្ញារូបកណ្ដឹងម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃដែលបង្ហាញជូនពីតិចនិចនៃការកាត់តិចនិចនៃការដេរតិចនិចនៃការច្នៃប្រឌិតម៉ូដនិងបង្ហាញជូនពីការប៉ាក់ឌិនផងដែរចាមុននឹងខ្ញុំធ្វើការបង្ហាញម៉ូដកអាវមួយនេះខ្ញុំក៏សូមបញ្យល់ប្រាប់បងប្អូនដែរចាថាម៉ូដអាវនេះគឺរូបនេះគឺជារូបប្រភេទ AI ទេបងប្អូនណាចាអញ្ចឹងវិធីកាត់របស់យើងទូទៅភាគច្រើនគឺអត់មានកាត់តម្រង់បែបនឹងចេញទេចាគឺដៃអាវជាប់ជាមួយនឹងកលើនេះគឺអត់មានក្បួនទេបងប្អូនណាតែមកក៏មិនមែនថាកាត់មិនកើតដែរគឺកាត់អាចកាត់ដូចបានក៏ប៉ុន្តែអាខាងក្រោយខាងក្រោយមើលទៅអត់សូវស្អាតដូចក្បួនយើងកាត់ខាងក្រៅធម្មតាទេបងប្អូនណាចាវាខាងមុខវាស្អាតមែនប៉ុន្តែខាងក្រោយអត់សូវស្អាតទេចាអញ្ចឹងក្បួនដែលយើងកាត់ទូទៅក៏ប្រភេទអញ្ចឹងគឺយើងកាត់ដៃផ្សេងហើយកាត់កណាត់ពាត់ក្របពីលើផ្សេងបែបនេះចានេះឧទាហរណ៍ដូចម៉ូដមួយនេះចានេះអាវយើងកាត់ជាក់ស្ដែងគឺយើងត្រូវតែដំឡើងតួខ្លួនហើយកាត់កណាត់មកពាត់ពីលើបែបនេះចានេះកន្លែងនេះកន្លែងដែលយើងភ្ជាប់ចានេះភ្ជាប់កន្លែងឃ្លានេះគេគឺយើងកាត់កណាត់យកមកពាត់ទេមិនមែនកាត់ដៃជាប់នឹងកណាត់ពាត់នេះទៅកើតទេចាកាត់ប៉ុន្តែវាអត់សូវស្អាតទេចាចាញ់យើងកាត់តាមក្បួនយើងជាស្ដែងទេចាដូចម៉ូដមួយនេះអីជាដើមចាឃើញទេបងប្អូនគឺយើងដំឡើងតួខ្លួនហើយគឺយើងកាត់កណាត់ហ្នឹងយកមកពាត់ពីលើបែបនេះចាឃើញទេចាអត់មានកាត់ជាប់ដូចក្នុងរូប AI ទេចាគឺវាអត់មាននៅក្នុងក្បួនចាឃើញទេសិតតែកាត់ពាត់ពីលើទាំងអស់ចាសម្រាប់ម៉ូដមួយនេះគឺយើងនេះកាត់ពាត់ហើយតម្លាក់វាចុះមកមុខបែបនេះចាគឺកណាត់កាត់ពីលើផ្សេងនេះអត់អាចកាត់ជាប់ទៅនឹងដៃអាវដូចក្នុងរូប AI បានទេចាហើយក៏មិនមែនថាកាត់មិនបានដែរគឺបានដូចគ្នាក៏ប៉ុន្តែខាងក្រោយវាអត់សូវស្អាតទេបងប្អូនចាវាឃើញស្អាតតែខាងមុខទេតែខាងក្រៅស្អាតទី1ទី2គឺចុះសាច់កណាត់ច្រើនចាប្រើសាច់កណាត់ច្រើនណាកាត់ដៃជាប់នឹងពាត់បែបនេះគឺប្រើសាច់កណាត់ច្រើនហើយខាងក្រៅគឺអត់ស្អាតទេចាញ់យើងកាត់យកមកពាត់ពីលើឯងបងប្អូនណាចាឥឡូវយើងមកមើលពីរបៀបនៃការដំឡើងតួខ្លួនរបស់យើងចាដោយនេះគឺជាវិធីដែលងាយស្រួលលឿនចាសម្រាប់ប្រភេទតួអាវដែលអត់ស្មើបែបនេះគឺយើងតម្រូវឲ្យវាស់នេះពីគល់ឃ្លានេះឡើងមកលើវិញត្រឹមណាគឺយើងយកត្រឹមហ្នឹងចាខុសពីប្រភេទអាវមានស្មាចាអាវមានស្មាយើងវាស់ពីនេះមកវិញចាវាស់ពីនេះមកវិញចានេះអាវអត់ស្មាគឺយើងវាស់ពីគល់ឃ្លាឡើងទៅវិញចាតបមកយើងធ្វើការភ្ជាប់នេះមកបិទស្កុតមួយទាំងមុខនេះក៏យើងបិទភ្ជាប់ពីគល់ឃ្លាឡើងមកដែរអញ្ចឹងដៃរបស់យើងគឺវាលយឡើងមកលើបែបនេះចាអញ្ចឹងយើងធ្វើការខ្វៀលវាមកចាមកស្អាតចាគឺយើងធ្វើការខ្វៀលដៃអាវរបស់យើងមកចាឲ្យវារត់មកតាមកអាវរបស់យើងចាប៉ុណ្ណឹងមកគឺបានហើយតបមកយើងធ្វើការកាត់តាមគំនូសដែលយើងបានគូសនេះចានេះគឺជាប្រភេទស្មាអាវរបស់យើងដល់ពេលដែលយើងខ្វៀលហើយចាគឺមានទម្រង់បែបនេះចានេះគឺជាទម្រង់តួអាវរបស់យើងហើយគឺមានទម្រង់បែបនេះបងប្អូនណាគឺខ្ញុំធ្វើការបង្ហាញតែមួយចំហៀងទេចា
នេះគឺខាងក្រោយហើយនេះគឺខាងមុខបន្ទាប់ពីយើងធ្វើការដំឡើងតួខ្លួននឹងដៃអាវរបស់យើងរួចហើយយើងក៏មកធ្វើការវាស់កន្លែងដែលយើងត្រូវដាក់ម៉ូតពីលើចាគឺយើងវាស់ពីនេះពីគល់ឃ្លៀកនេះណាដោយសារយើងម៉ូតរបស់យើងគឺចេញពីគល់ឃ្លៀកនេះទៅចាអញ្ចឹងយើងវាស់ពីគល់ឃ្លៀកហ្នឹងពាត់មកខាងក្រោយដល់កន្លែងចំណុចកណ្ដាលនៃផ្ទាំងក្រោយនេះចាបញ្ជាក់ណាម៉ូតរបស់យើងគឺចេញពីគល់ឃ្លៀកនេះទៅចាអញ្ចឹងយើងវាស់ពីគល់ឃ្លៀកនេះពាត់មកចំណុចកណ្ដាលនៃផ្ទាំងក្រោយរបស់យើងមកចាតើមានប្រវែងប៉ុណ្ណាបន្ទាប់មកយើងធ្វើការកាត់ម៉ូតដែលត្រូវតពីលើហ្នឹងចាហើយសម្រាប់ម៉ូតដែលត្រូវតពីលើហ្នឹងគឺយើងយកសាច់បញ្ឆិតទើបចេញមកឃើញស្អាតណាចានេះគឺជាកណាត់ដែលយើងត្រូវកាត់ដាក់តពីលើពាត់ឡើងលើចាពាត់ពីលើដៃអាវរបស់យើងឲ្យវាឡើងឈរឡើងលើចាគឺទទឹងវាគឺខ្ញុំយក15សង់ទីម៉ែត្រសម្រាប់ដែលយើងស្រឡាញ់ឈរខ្ពស់ចាបើយើងស្រឡាញ់ឈរមិនសូវជាខ្ពស់ទេយើងអាចយកក្រោមនឹងក៏បានដែរអាច10សង់ទីម៉ែត្រឬក៏12សង់ទីម៉ែត្រអីក៏បានដែរហើយបដោយនេះគឺយើងយកតាមជាក់ស្ដែងនៅពេលដែលយើងវាស់ស្មាអាវរបស់យើងអំអញមិញដែលខ្ញុំប្រាប់ចាគឺយកតាមជាក់ស្ដែងបដោយនេះហើយបញ្ជាក់ណាកណាត់សាច់នេះគឺយកសាច់បញ្ឆិតបានយើងពាត់ទៅឃើញស្អាតណាបើយើងយកសាច់ត្រង់ពាត់ទៅអត់ឃើញស្អាតទេចាបន្ទាប់មកយើងយកមកដាក់ពីលើតួអាវរបស់យើងមកចាដល់ខាងក្រោយនេះគឺយើងដាក់ត្រឹមចំណុចកណ្ដាលនេះមកកន្លែងនេះគឺយើងអាចឆិតបងប្អូនណាយើងអាចឆិតជាប់ចានេះខាងក្រោយរបស់យើងគឺយើងដេរអានេះឲ្យស្អាតមកហើយយើងធ្វើការឆិតវាភ្ជាប់អញ្ចឹងតែម្ដងមកចាឥឡូវយើងបកមកមើលខាងមុខរបស់យើងវិញនេះដែលយើងពាត់មកបែបនេះចាគឺយើងពាត់វាបែបនេះបងប្អូនណាចាឲ្យវានេះពាត់មកឲ្យវារត់តាមទម្រង់ដៃអាវរបស់យើងអញ្ចឹងមកចាហើយកន្លែងនេះជាក់ស្ដែងគឺយើងត្រូវតែបត់មុខវាចូលក្នុងបែបនេះដេរភ្ជាប់ចាតែនេះខ្ញុំឧទាហរណ៍បង្ហាញទេអញ្ចឹងខ្ញុំអត់ធ្វើការបត់មុខអីទេគឺខ្ញុំពាត់យកមកត្រឹមកន្លែងនេះកន្លែងឃ្លៀរបស់យើងធ្នេឃ្លៀចាគឺយើងពាត់ឲ្យដល់ត្រឹមហ្នឹងទៅហើយយើងបត់មុខឆិតចូលក្នុងក៏បានឬក៏ដេរក៏បានដែរចាបើយល់ល្អគឺយើងដេរដៃស្រួលជាងកន្លែងហ្នឹងចាបន្ទាប់មកកន្លែងនេះកន្លែងកអាវនេះគឺកន្លែងកអាវនេះគឺពេលដែលយើងបត់ទៅគឺវាឃើញសល់បែបនេះបងប្អូនណាចានេះវាលើសអញ្ចឹងយើងធ្វើការជាពុំរបស់យើងឲ្យត្រូវនឹងកអាវទាំងខាងមុខរបស់យើងមកចានេះកអាវទាំងខាងមុខរបស់យើងគឺត្រឹមនេះចាអញ្ចឹងយើងធ្វើការជាតម្រូវឲ្យត្រូវកអាវខាងមុខរបស់យើងមកចាដល់យើងពាត់ឡើងទៅលើបែបនេះកន្លែងនេះអត់អាចកោងខ្លាំងបានទេចាចាអញ្ចឹងយើងត្រូវជាចោលកន្លែងនេះចានេះយើងត្រូវពលាតវាចេញមកចានេះកអាវរបស់យើងគឺពលាតចេញមកគឺបែបនេះអញ្ចឹងយើងត្រូវតែកន្លែងនេះគឺយើងបស៊ីវាបែបនេះមកណាចាកន្លែងនេះកុំយកកោងខ្លាំងពេកហើយកន្លែងនេះគឺយើងបស៊ីវាបែបនេះមកចាបន្ទាប់មកយើងធ្វើការកាត់តាម
គំនូសដែលយើងបានគូសហ្នឹងចាគឺយើងធ្វើការកាត់មកចានេះគឺជាទម្រង់ស្លឹកកអាវដែលយើងធ្វើការកាត់ហើយចាគឺមានទម្រង់បែបហ្នឹងបងប្អូនណាចាបន្ទាប់ពីយើងជីហើយយើងពាត់ម៉ូដខាងលើនឹងមកមើលថាវាចេញត្រូវនឹងកមុខរបស់យើងឬក៏អត់ចានេះយើងពាត់មកចាគឺត្រូវនឹងទម្រង់កខាងមុខរបស់យើងហើយចានេះចាការដំឡើងម៉ូដអាវមួយនេះគឺរួចរាល់ហើយបងប្អូនគឺមានតែប៉ុណ្្នឹងទេចាហាក់ខាងក្រោមនេះខ្ញុំអត់ធ្វើការបង្ហាញទេដោយសារខាងក្រោមនេះងាយស្រួលអត់មានអីពិបាកទេបងប្អូនណាចាអញ្ចឹងអ្វីដែលសំខាន់ខ្ញុំផ្ដោតទៅលើតែម៉ូដខាងលើនេះទេចាហើយម៉ូដខាងលើនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនចានេះគឺជាផ្ទាំងខាងមុខរបស់យើងចាគឺខ្ញុំធ្វើការបង្ហាញតែមួយចំហៀងទេមួយចំហៀងនេះបងប្អូនអាចធ្វើបានហើយចាហើយនេះខាងក្រោយរបស់យើងចាគឺមានទម្រង់បែបនេះចានេះគឺជាក្បួនដែលងាយហើយលឿនបងប្អូនណាចាកុំឲ្យស្មុគស្មាញច្រើននឹងឈឺក្បាលច្រើនចាយើងធ្វើអ្វីដែលលឿនហើយស្អាតបានដូចគ្នាគឺយើងធ្វើហ្នឹងទៅចាអរគុណច្រើនចំពោះការតាមដានទស្សនារបស់បងប្អូនតាំងពីដើមដល់ចប់ជូនពរបងប្អូនជួបតែសំណាងល្អរកទទួលទានមានបានហេងគ្រប់ក្រុមគ្រួសារជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា